មួយដីថ្មហ្នឹងឯងមិនទាន់ក្រៅទៀតថ្ងៃនេះកពស់ចង់ថ្នោតហើយនៅមិនទាន់ងើបទៀតមីអូនណាមីអូនងើបឡើងកូនថ្ងៃហើយហៅទៅអីម៉ែកំពុងដេកលក់ស្រួលផងអឺកូនឯងដេកនឹងដេកមិនគិតងើបជួយធ្វើការម៉ែសោះងើបធ្វើអីម៉ែដេកលក់ស្រួលចង់ងាន់ងើបមកលក់អីវ៉ាន់លក់អីនេះម៉ាប្រាប់ទៅស្រែផងអូយខន់ចង់សោះម៉ែម៉ែឯងទៅទៅចាំខ្ញុំលក់អីវ៉ាន់ទៅលក់អញ្ចឹងម៉ែរៀបចំខ្លួនទៅស្រែសិនហើយធន់ណាស់ដងលក់ដងអីងុយដេកចង់ងាប់ហើយម៉ែទៅស្រែឲ្យថ្ងៃម៉ែមកវិញកូនឯងនៅផ្ទះដាំបាយដាំអីស៊ីផងដងឯម៉ែហើយកូនឯងញាក់មកគិតមុខទឹកតែខ្លួននេះស្អាតទេមកលក់ទាំងអញ្ចឹងអាណាតេញហូចមិនតេញខ្លួនឲ្យពីណាមើលឯម៉ែពីណាតេញតេញទៅពីណាអត់អត់ទៅកូនឯងធំហើយត្រូវចេះតែងខ្លួនតែងឲ្យខ្លះទៅកងឹតឡើងលុបមកផងមិនអាចផ្នែកក៏ឡើងប៉ុនប៉ុនកដៃម៉ែចេះតែប្រលើសហ្មងដូចជាថ្ងៃនេះម៉ែទៅស្រែសិនមើលផ្ទះមើលអីផងហើយងៃដីកាលោកអើយលោកទៅណាណឹងអឺបងទៅក្រៅមួយផ្លែតទៅក្រៅទៀតហ៎ស្រែហ្នឹងខំផឹកតលងឹតហ្មងឯងបងផឹកតមិនតិចទេបងមកវិញហីមិត្តភក្តិបងហៅបងចេះទៅទៅហឺឲ្យប្រកបតតលងាចតមិនឃើញមកផ្ទះដល់ខ្ញុំទៅជេរផ្អើគេហីបាទបងទៅជួបមិត្តភក្តិតមិនផ្លែតទេបងមកវិញហីបងទៅណាទៀតហីបងទៅចុងភូមិមកផ្លែតទៅទៅហីមុខហ្នឹងទៅផឹកស្រាទៀតហ្មងបងទៅតែមកផ្លែតទេបងមកវិញហីលុយគ្មានបានអីទេ
ថាកុំជឿកុំជឿស្រីស្រីស្រីទាំងអស់មិនស្មោះនឹងយើងទេស្រីមួយណាក៏វាដូចមួយណាដែរបើចង់ស្នេហ៍យើងតន់តែពីនិតតែមែនតែនតោះតោះទៅផឹកអីអើមកទៅផឹកអីតោះជុំជើងគ្នាទៅផឹកមកយ៉ាងតោះឯណាណីមកអើតោះតោះតោះខ្លួនបានមួយថ្ងៃហ៎នោះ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 ណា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 នោះកន្លែងលក់ស្រាអូយអីមានលក់ស្រាអីហៅពីណាគេហៅខ្ញុំមែនមានហៅពីណាទៀតហៅឯងហ្នឹងណែខ្ញុំទឹកទៅកុំពីមិនសើមអញនេះណាមកហៅខ្ញុំអីម៉េចហៅបើមកអីឯងចាស់មែនខ្ញុំហៅថាម៉េចចុះខ្មៅមើលសក់អត់ដូចកាស្ថានចំចៃសក់ណែមកតែមកផ្អាប់ហ្នឹងចាញ់អត់បាច់តែញ៉ាំតើចៃឆ្ងាយខ្ញុំមិនលក់អោយហ៎លវយោមកហៅអញអីអីទីនំទីអីក៏ព្រឿងពីមកអីអញអីក៏កញ្ញៅម៉ែមកពីអីខំពួកប្រមាណអ្នកនោះហ្នឹងណាខំរឿងអីអីមកពីពួកហ្នឹងថាមកអីនឹងចាស់មកពីមកអីឯងចាស់ម៉ែណាមួយឆក់អែឡើងក៏ធើងគ្មានឆក់ទេមួយឆក់អូននេះឡើងឡូងហើយមកអីឯងឡើងខ្មៅមកអូននេះឡើងឆ្អាអីឯងធ្វើខ្លួនខ្លះទៅអីមែនតើក៏ព្រឿងចាំមើលថ្ងៃហ្នឹងណាអីធ្វើខ្លួនឲ្យស្អាតទៅអីឯងធ្វើខ្លួនហ្នឹងស្អាតដឹងតែស្អាតទៅស្អាតដូចអូនអញ្ចឹងណាលក់មិនអាគាត់ថាមកចាស់សោះលក់ស្រាយដែរអាឥឡូវអត់ស្រាយផឹកបាត់អាឥឡូវមានត្រមធ្វើថៅទៅទិញសាថ្មីមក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 តោះតោះតោះជុំដាក់លក់ថ្មីមកពីណាស្អាតមែនជុំមកស្អាតមែនទេណាតោះតោះឥឡូវទៅទិញមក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 អេអូនស្អាតទិញស្រាយអូនមិនមិនចំអ្នកលក់ស្អាតស្រាប់អែមសាច់ខ្លែមឆ្ងាញ់ណាស់ផ្អែមរបស់គេអាស្រានេះ
ឲ្យតអ្នកលក់ស្អាតអញ្ចឹងផឹកអស់មួយកាតិនហ្នឹងក៏ផឹកអស់ដែរណែប្អូនចាំមិនសងលុយចាក៏សងលុយដែរអរគុណឲ្យបងស្រីថ្ងៃក្រោយមកជួយទិញទៀតណាចាប្អូនស្រីអញ្ចឹងបងទៅវិញណាណែក្មួយអីសងលុយចាមីងអញ្ចឹងមីងទៅសិនឲ្យក្មួយចាមីងកុំភ្លេចមកជួយទិញទៀតអីអូនទិញនំយើក្មួយណែលុយអីអរគុណឲ្យក្មួយក្មួយប្រៃពូមកចាប់ណែពូអរគុណច្រើនពូចាទិញនំអរគុណច្រើនអូនថ្ងៃក្រោយមកជួយទិញទៀតបាទចាអូនទិញដល់កោឆាំកំប៉ុងណែមេងអកនច្រានមីងអីតែក្មួយតាំងពីធ្វើខ្លួនស្អាតមកលក់ដាច់ដូចខ្ជុះឃើញអត់ម៉ែប្រាប់បាច់ធ្វើខ្លួនយួយអត់ជឿម៉ែទេចាម៉ែឥឡូវខ្ញុំចេះតែងខ្លួនហើយទៅណាអីក៏យូរម្លេះអ្នកណែកំប៉ុងចាំស្អីនោះនេះអ្នកឯងឈើចាំអីខ្ញុំចាំប្តីហ្នឹងទៅបាត់តាំងពីព្រឹកអូប្តីខ្ញុំក៏ទៅបាត់តាំងពីព្រឹកដែរពីបីអ្នកហ្នឹងគាត់ជិះទៅផឹកស្រាតែហ្មងតោះអ្នកទៅតាមជេរជាមួយខ្ញុំតោះអ្នកសុខាមចង់គាត់ទេទៅតាំងពីព្រឹកឥឡូវលោកនាយខ្លៃបាត់មកវិញទៀតអ្នកបងឈប់ទៅណាមកណៃហ្នឹងអ្នកបងបងទៅតាមរកប្តីទៅតាំងពីព្រលឹមស្មន់ហើយមិនទាន់មកដល់ផ្ទះទៀតអូយដូចគ្នាណាស់អ្នកបងប្តីខ្ញុំក៏បាត់ទៅតាំងពីព្រលឹមដែរខ្ញុំសុំអ្នកបងទៅជាមួយផងចាមិនអីទេបងស្រីអញ្ចឹងយើងទៅទាំងអស់គ្នាតោះតោះចូលមួយអាសបងអើយចូលមកសបងអាអញមែអញលើកកៅណាស់ទៅផ្ទះណាចុះអញទៅផ្ទះឲ្យខ្លាចណាគេខ្លាចពូនអញមកទាន់អើយអើយប្រពន្ធអញកុំខ្លាចអញទៅឆ្វេងឆ្វេងស្ដាំស្ដាំបើប្រពន្ធអញអញដេកដេកអញមិញប្រាប់គេថាមកផ្លែតឥឡូវហើយវិញខ្លៃអឺកាលណាជើញទៅផ្ទះលោកប្ដីបែនហើយស្មានណាជើញទៅផ្ទះក្រាញ់និយាយគ្នាថាមកតាមផ្លែតហើយឥឡូវលងងឹតហើយមិនបកកាត់ទៅផ្ទះHa ha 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 ha